ពីម្សិលមិញខ្ញុំបានแชร์វីដេអូមួយនេះហើយនៅក្នុងការ share នោះខ្ញុំបានសរសេរថាចង់ឃើញខ្ញុំធ្វើចឹងអត់មានអីបងប្អូនគាត់ថា share នោះមានបងប្អូនគាត់សរំពោចៃមែនទេថាចង់ឃើញលឿនលឿនបងចង់ឃើញឃើញគឺចង់ខ្លាំងមែនទេឥឡូវនេះគឺថាខ្ញុំធ្វើតែសរំពោដោយឥឡូវចាស់ស្ដែងខ្ញុំបានកំពុងតែនៅកន្លែងលក់អាវជជុះបាទហើយយើងទៅប្រែកាយទៅជាអ្នកនឹងហើយរួមបែបនឹងតែម្ដងបាទ let's go អត់ចាំមែនយើងបងប្អូនអត់នេះឥឡូវយើងសាកចូលសួរថាតើខាងហាងបងហ្នឹងមានអាវជូឬខោជូបែបនឹងអត់ចឹងណាបាយមានអាវប្រភេទនេះអត់យើងមិនយកដូចបាយយើងយកធំធំអញ្ចឹងខោចឹងបងបាយមានចឹងអត់មានណាតើអោណាអានោះមែនអូខេបងយកនេះមួយឥឡូវនេះយើងមើលខោសិនអូ my god យេតោះគ្នាឥឡូវគេថាខ្ញុំបានបដូរជាមួយនឹងអាវឬជាខោហើយឃើញថាទីមែនតើប៉ុន្តែយើងនៅខ្វះបាទគឺខ្វះស្បែកជើងបាទអញ្ចឹងឥឡូវគេថាខ្ញុំនឹងតរោស្បែកជើងផ្ដាត់ដើម្បីពាក់ដូចជាមួយនឹងវីដេអូតែម្ដងបាទហើយរមួកដើម្បីជំនួសឲ្យសក់វែងសាសក់ខ្ញុំខ្លីហ៎អញ្ចឹងយើងត្រូវការរមួករៀងស្រួយស្រួយតិចមកវាស៊ីហ៎បងប្អូនហើយយើងរមឥឡូវយើងទៅរកសក់ជើង let's go បងអាឥឡូវនេះស្ទីលគេចុចចិត្តពាក់អីបងអូខេបងប្អូនឥឡូវគេថាយើងកំពុងតែជ្រើសរើសជាមួយនឹងសក់ជើងផ្ទាត់បាទមើលអានេះកុំយ៉ាងទៅស្ទីលតាយកនេះមកហើយបងយកនេះមកតានេះចាំមកទេเฮ้ยមិនមែនថោកអីទេមកសែតនេះវាចូល60,000ណែណាមែនស្រួយអត់ចាយលុយទេណាស្រួយប៉ុណ្ណឹងចាយលុយទេ60,000រៀលឥឡូវនេះគឺថាយើងទៅរកហាងកាហ្វេដើម្បីឲ្យកាមេរ៉ាមែនចាប់ប្លង់ជិះពីហាងឲ្យដូចឯងពេលយើងរមជិះខោលោហ៎តា let's go តែម្ដងវូយេប្រូសម្រាប់ចឹងហ៎តាណាស់ហើយអូខេបងប្អូនតោះគ្នាឥឡូវគេថាខ្ញុំបានដល់ហាងកាហ្វេហើយហើយបន្តិចទៀតគេថាខ្ញុំនឹងទៅរំនៅខាងក្រៅបងប្អូនណាហើយឲ្យកាមេរ៉ាមែនចាប់ដូចដែលនៅក្នុងវីដេអូចឹងបងប្អូនបាទលឺថតចឹងណាអូខេយើងលឺថតចេញពីកញ្ចក់បាទហើយមុននឹងចាប់ដើមទៅរំខ្ញុំសូមដាក់រ៉េតអានមកកំប៉ុងសិនដើម្បីយក power យើងបងប្អូនចាំបន្តពីយើងធ្វើការរមរួចខ្ញុំនឹងបង្ហាញមុខអ្នកដែលមានសំណាងឈ្នះម៉ូតូហុងដាត្រៀម2023ឈ្នះ2ភាជាប៉ាកំពុងរត់អានបាទបើចង់ដឹងថាតើប្រកបធ្វើយ៉ាងម៉េចដើម្បីឈ្នះហើយប្រកបដូចឆ្នាំមុខមាត់មិនឈ្មោះអីកុំភ្លេចចាំមើលទាំងអស់គ្នាឥឡូវយើងទៅរម Let's go អូយស្ទៀវហ្មងចង់ថានៅពេលដែលយើងធ្វើការកូពីចឹងវាអត់លះវាមានថាវាអត់ចេញពីចិត្តបងប្អូនអស់គ្នាបតែយើងព្យាយាមធ្វើទោះបីជាមិនដូចមនុស្សក៏បានកាសដែរឥឡូវយើងចាប់ដើមធ្វើហ្មងមានថាអៀនអៀនមិនដឹងទេហ្នឹងតា Let's go រកអូខេអឺ
Lên ba đây ta. Alo, vi hot dương tờ môi ông vi tha ta chinh chang na ta let's go. Vi ọt đối kê tằng sọ bả tai, vi ai giúp bạn. Vi ai giúp bạn trơ ba bồn. Yeah, bà bồn tao kia. Ta kịt mịch đai tẹt tọ chmua rằng ca copy របស់ខ្ញុំ. Bà bồn ai thôi ta comment prak khum man tha. Lo rư ka mần lo. Hay chăng man top pị jeung man khơ chlang ruoch hai, jeung ka đọ pê đai trơ bong hành mục nẹt chneh rawon moto Honda Dream 2023 2. Phêchia pơ kamlang red an. ជំរាបសួរបងប្អូនបងប្អូនគ្នាខ្ញុំបាទឈុតស្រីបន្ថងជាទូតសុខឆន្ទៈភេជ្ជៈអូនកំពុង Red and ថ្ងៃនេះខ្ញុំនឹងនាំរង្វាន់ម៉ូតូបង្វើជូនបងប្អូនដែលឈ្នះរង្វាន់នៅខាងប៉ូសែនជីរាជធានីភ្នំពេញឥឡូវបងថ្ងៃនេះយើងមិនបាយដែរយើងមកបង្កលរង្វាន់ម៉ូតូជូនដល់អ្នកជូនដែលឈ្នះរង្វាន់បាទបាទឯណាអ្នកឈ្នះរង្វាន់ទេបងនេះបងប្អូនបងប្អូនគ្នាខ្ញុំវិញមកបាទតែតែតែយើងមកធ្វើការបង្កលរង្វាន់ម៉ូតូ Honda Dream 2023ចែកជូនបងប្អូនដែលមានបង្ហាញនេះពីការកោះរបស់កំពុងលេខជាប់ប្រងឡើងរ៉េតអានអូខេឥឡូវគាត់ខាត់ទេយើងសម្ភារគាត់ថាគាត់មានឈ្មោះអីមកពីណាបាទគាត់ខាត់ទេ Let's go អូជំរាបសួរបងបងបាទបងឈ្មោះគេអី10,000 រោបងឯហ្នឹងបងមកស្អីដែរមកបើកទីតោពីរង្វាន់រ៉េតអានណាបងម៉ូតូមកពីស្រែដើរទៅដាក់កំពុងមានម្លាំងមកបើរង្វាន់ម៉ូតូអ្ហាខ្ញុំតោះមានអារម្មណ៍ថាឆ្ងាញ់ខ្ញុំរំលងខ្លួនលេងវាយបាល់វាយអីចឹងវ៉ាវឥឡូវបងស្រីមានឈ្មោះអីដែរវ៉ាឌីណាមកទីនេះដើម្បីអីយកម៉ូតូអ្ហាមិនយកម៉ូតូទៅគេមកយកទេគេទុកចៃវត្តណាបងមកជួយគេយកម៉ូតូតែតាមពេលទៅខ្ញុំអីអក៏អត់ទេអូអូយ៉ាងໄປដែរអត់ទេបាទអូយត្រូវមកម៉ូតូបងស្រីស្អាតបងឥឡូវមកទៅស្គាល់គេជាមួយខ្ញុំទៅអីទៅស៊ីលីងបានតោពីខេជ្ជរ៉េតអេនតែគេគាត់ធ្វើបងខ្ញុំអ្នកគាត់ត្រូវហើយដេញហើយស្វាងហើយមានកម្លាំងធ្វើការទៀតសុបាយថាបើឃើញគេសាយតាមទទួលគេត្រូវដល់ពេលហើយមកត្រូវក៏ដែរស្មាត្រូវខ្លួនឯងសុំរងចាញ់បងប្អូនអ្នកណាឲ្យក្រុមហ៊ុនខេជ្ជរ៉េតអេនមកធ្វើការផ្ដល់រង្វាន់សាមម៉ូតូជាពលកម្លាំង Red Army ខ្លាំងបន្ទាប់នេះ